ភាពកាន់តែបែកបាក់គ្នាក្នុងអន្លង់វែងដោយសារទំនាស់រវាងតាមុកនិងប៉ុលពតបានជំរុញឲ្យអ្នកដឹកនាំគណៈកម្មាធិការថ្មីអន្លង់វែងលោកសានបានជួបពិភាក្សាជាមួយនឹងលោកខំងួនដែលជាមនុស្សទី3កាន់អំណាចក្នុងគណៈកម្មាធិការនោះដើម្បីរកវិធីសម្រុះសម្រួលនិងផ្សះផ្សារវាងតាមុកនិងប៉ុលពតអ្នកទាំងពីរបានសម្រេចថានឹងនាំគ្នាទៅជួបប៉ុលពតដើម្បីរកលទ្ធភាពក្រែងអាចមានការសម្រុះសម្រួលគ្នានោះបានប៉ុលពតពេលនោះបានបញ្ជាឲ្យគណៈកម្មាធិការថ្មីត្រូវមកជួបគាត់នៅនឹងផ្ទះលោកខំងួននិងលោកសានបានមកប្រាប់តាមុកអំពីរឿងជួបប្រជុំនៅផ្ទះប៉ុលពតនោះប៉ុន្តែតាមុកបានបញ្ជាក់ថាគេមិនចាំបាច់ត្រូវប្រជុំអ្វីបន្ថែមទៀតនោះទេតាមុកពេលនោះបានទាត់ចោលឈ្មោះសរឿនដែលជាមនុស្សចំណិតរបស់ប៉ុលពតនោះចេញនឹងបានបញ្ជាឲ្យប៉ុលយ៉ានធ្វើជាមេបញ្ជាការយោធានៅអន្លង់វែងចំណែកលោកខំងួនទទួលបន្ទុកផ្នែកនយោបាយរីឯលោកសាននៅតែដឹកនាំគណៈកម្មាធិការថ្មីជាដដែលការដាក់បញ្ជានោះត្រូវប៉ុលពតបានប្រឆាំងនៅថ្ងៃទី3មិថុនាឆ្នាំ1997ប៉ុលពតបានរៀបចំកិច្ចប្រជុំមួយនៅផ្ទះរបស់គាត់លោកសរឿនដែលបានកិច្ចខ្លួនក្រោយតមុកបានគម្រាមចាប់នោះបានធ្វើដំណើររូតរះពីត្រពាំងប្រាសាទដើម្បីមកចូលរួមសរឿនមិនហ៊ានបើកឡានមកទេដោយសារតែផ្លូវនោះត្រូវបើកកាត់មុខផ្ទះតមុកកិច្ចប្រជុំមានរយៈពេល3ថ្ងៃដែលគ្រានោះប៉ុលពតក៏មានជំងឺថានទៀតប៉ុលពតបានប្រើអុកស៊ីហ្សែនដើម្បីជួយឲ្យខ្លួនគាត់មានកម្លាំងប៉ុលពតបានហាមមិនឲ្យមានអ្នកណាម្នាក់ចាញ់ពីប្រជុំទេក្នុងរយៈពេល3ថ្ងៃនេះប៉ុន្តែលោកនូបានសុំចាកចេញដោយសារតែមានពាណិជ្ជករថៃបានមករកគាត់ប៉ុលពតបានប្រាប់ឲ្យលោកនូត្រូវប្រញាប់វិលមកវិញក្រោយចប់ការងារនៅក្នុងកិច្ចប្រជុំនៅផ្ទះនោះប៉ុលពតបានបញ្ជាឲ្យគេដាក់កំភ្លើង 12.7 នៅមុខផ្ទះដែលការដាក់នោះគឺជាលើកទី1ហើយដែលមានការដាក់កំភ្លើងយន្តនៅមុខផ្ទះរបស់ប៉ុលពតក្រៅពីនោះប៉ុលពតបានបញ្ជាឲ្យទាហានការពារនៅជុំវិញផ្ទះរបស់គាត់ថែមនោះទៀតលោកនូពេលឃើញសភាពការមិនស្រួលបានប្រាប់ទៅលោកខំងួនអំពីរឿងទាំងនោះលោកខំងួនត្រូវគេដាស់តឿនឲ្យប្រុងប្រយ័ត្នសុវត្ថិភាពនៅពេលទៅចូលរួមក្នុងកិច្ចប្រជុំ3ថ្ងៃនៅនឹងផ្ទះរបស់ប៉ុលពតនោះទាំងមនុស្សរបស់តាមុកនិងមនុស្សរបស់ប៉ុលពតក្នុងគណៈកម្មាធិការគ្រប់គ្រងអន្លង់វែងត្រូវគេអញ្ជើញឲ្យទៅចូលរួមទាំងអស់នៅ2ថ្ងៃដំបូងនៃកិច្ចប្រជុំប៉ុលពតបាននិយាយតែអំពីរឿងនយោបាយនោះទេនៅថ្ងៃចុងក្រោយនៃកិច្ចប្រជុំដែលជាថ្ងៃសំខាន់បំផុតប៉ុលពតបានមកដល់កន្លែងតាំងពីព្រឹកម៉ោង9តាមុកបានធ្វើលិខិតមួយផ្ញើទៅឲ្យកិច្ចប្រជុំនោះផងដែរនៅថ្ងៃនោះប៉ុលពតបាននិយាយអំពីរបៀបដំណើរការថ្មីនៃវិធីដឹកនាំរបស់គណៈកម្មាធិការគ្រប់គ្រងអន្លង់វែងជាមួយនឹងការអានសម្បត្តិរបស់តាមុកសម្បត្តិតាមុកដែលមាន2ទំព័រត្រូវប៉ុលពតអាននិងបញ្ជាក់ឲ្យដឹងថាតាមុកមិនទទួលស្គាល់គណៈកម្មាធិការថ្មីនោះទេប៉ុលពតពេលនោះ
បានស្នើឲ្យគណៈកម្មាធិការពិភាក្សាអំពីបញ្ហាតមុកបដិសេធនោះស្ថានភាពមានលក្ខណៈតានតឹងប៉ុលពតបានបញ្ជាឲ្យអ្នកចូលរួមសម្រាករហូតទល់ម៉ោង2រសៀលហើយនៅពេលចូលមកវិញប៉ុលពតបានសួរពួកគេថាតើពួកគេត្រូវការគាំទ្រខ្លឹមសារសម្បត្តិតមុកឬក៏ត្រូវគាំទ្រគណៈកម្មាធិការថ្មីដែលបានបោះឆ្នោតសម្រេចរួចទៅហើយនោះគ្មាននរណាម្នាក់ហ៊ាននិយាយអាកាសឬក៏សម្រេចថាប្រឆាំងនឹងគណៈកម្មាធិការថ្មីនោះទេក្រោយការទទួលទានបាយពេលល្ងាចរួចប៉ុលពតបានប្រាប់ឲ្យគណៈកម្មាធិការថ្មីទៅជួបតាមុខនៅនឹងផ្ទះដើម្បីជម្រាបអំពីអ្វីដែលគណៈកម្មាធិការថ្មីបានសម្រេចតាមុខបានបន្តទាត់ចោលមិនទទួលស្គាល់គណៈកម្មាធិការថ្មីដោយនិយាយថាបើគណៈកម្មាធិការថ្មីនោះនៅក្រោមអំណាចលោកសានគាត់នឹងទទួលយកប៉ុន្តែបើគណៈកម្មាធិការថ្មីស្ថិតនៅក្រោមអំណាចរបស់លោកសរឿនដែលជាមនុស្សជំនិតរបស់ប៉ុលពតនោះតាមុខបញ្ជាក់ថាគាត់មិនយល់ព្រមនោះទេតាមុខបានហៅគណៈកម្មាធិការថ្មីមកជួបគាត់ម្ដងទៀតនៅថ្ងៃបន្ទាប់ប៉ុន្តែសរឿនសាននិងសែនដែលជាមនុស្សរបស់ប៉ុលពតមិនហ៊ានមកជួបនឹងតាមុខនោះឡើយដូច្នេះនៅថ្ងៃបន្ទាប់មកទៀតនោះតាមុខនៅតែរក្សាការប្រឆាំងរបស់គាត់ជាដដែលនៅថ្ងៃទី7មិថុនាឆ្នាំ1997តាមុខបានធ្វើដំណើរទៅបង្ហាញមុខឲ្យអ្នកភូមិនៅអន្លង់វែងបានឃើញវត្តមានរបស់គាត់ដែលជាការបង្ហាញមុខលើកដំបូងបំផុតចាប់តាំងពីតាមុខបានវិលត្រឡប់មកវិញនោះគួររំលឹកថាតាមុខជាមួយនឹងនួនជានិងសុនសេនបានមកដល់អន្លង់វែងវិញនៅថ្ងៃទី30តុលាឆ្នាំ1996ប៉ុន្តែពួកគេត្រូវរស់ដោយការលាក់ខ្លួនរហូតនៅថ្ងៃទី7មិថុនាដែលមានការបង្ហាញខ្លួនជាលើកដំបូងនោះតាមុខក៏បានបបួលសុនសេនទៅជាមួយគាត់ដែរប៉ុន្តែសុនសេនមិនព្រមទៅជាមួយឡើយអ្នកភូមិជាច្រើនបាននាំគ្នាចោមរោមសាកសួរសុខទុក្ខតាមុខដែលគាត់នៅតែមានប្រជាប្រិយភាពជាដដែលទោះបីជាបានបាត់មុខយូរពីអ្នកភូមិអន្លង់វែងនោះក៏ដោយតាមុខបានរៀបចំធ្វើកិច្ចប្រជុំមួយភ្លាមនៅថ្ងៃនោះដោយបានប្រើសម្ដីវាយប្រហារប៉ុលពតនិងសរឿននៅថ្ងៃទី8មិថុនាឆ្នាំ1997តាមុខបានប្រាប់លោកខំងួនឲ្យហៅសុនសេនមកស្នាក់នៅជាមួយគាត់នៅក្នុងភូមិអន្លង់វែងដែលមានមនុស្សរស់នៅច្រើនប៉ុន្តែសុនសេនបានបដិសេធដោយនិយាយថាគាត់រស់នៅកន្លែងចាស់នេះសុខសប្បាយហើយសុនសេនបានស្នាក់នៅជាមួយនឹងក្រុមគ្រួសារគាត់ដែលមានមនុស្សទាំងអស់ចំនួន10នាក់រួមទាំងកូននិងចៅផងដែរតាមុខបានដឹងជាមុនថានឹងអាចមានរឿងមិនល្អកើតឡើងទើបគាត់បបួលសុនសេនដើម្បីឲ្យមកស្នាក់នៅជាមួយគាត់នៅក្នុងភូមិនៅអន្លង់វែងនោះដោយសារតែនៅទីកន្លែងចាស់នោះគ្មានអ្នកណាបានជួយការពារនោះទេចំណែករឿងសន្តិសុខចំពោះនួនជាវិញគឺតាមុខដឹងច្បាស់ណាស់ថាប៉ុលពតមិនធ្វើអ្វីចំពោះនួនជានោះទេដោយសារតែនួនជានិងប៉ុលពតមិនដែលប្រឆាំងនឹងគ្នានោះឡើយទីបំផុតរឿងហេតុបានកើតឡើងចំពោះក្រុមគ្រួសាររបស់លោកសុនសេននៅពាក់កណ្ដាលអាធ្រាត្រថ្ងៃទី9មិថុនាឆ្នាំ1997ប៉ុលពតបានបញ្ជូនកម្លាំងចំនួន30នាក់ដឹកនាំដោយមនុស្សចំណិតរបស់គាត់ឈ្មោះសារឿន
លោកនឿននិងលោកវ៉ែននិងមនុស្សពីរនាក់ទៀតដោយធ្វើដំណើរតាមរថយន្ត Toyota 2គ្រឿងទៅកាន់ផ្ទះសុនសេតយោងតាមឯកសារអនុវែងនៅក្នុងហេតុការណ៍នោះទាហានម្នាក់ដែលធ្លាប់ទៅតាមការពីប៉ុលពតឈ្មោះហៅថាង៉ែតបានស្រែកហៅលោកសុនសេនថាប៉ុលពតបានអញ្ជើញគាត់និងគ្រួសារឲ្យទៅប្រជុំលោកសុនសេនពេលនោះបានស្រែកសួរវិញដោយសង្ស័យតើហេតុអ្វីបានជាត្រូវទៅប្រជុំនាពេលយប់ថ្មីនេះសំណួរស្រែកសួររបស់សុនសេនគ្មានអ្នកណាម្នាក់បានឆ្លើយតបមកវិញនោះទេដោយគ្មានចម្លើយសុនសេនបានស្រែកទៅទៀតថាអញ្ចឹងសូមចាំគាត់ស្លៀកពាក់ឲ្យបានសមរម្យបន្តិចសិនក្រុមគ្រួសារលោកសុនសេនបានស្លៀកពាក់ស្អាតបាទហើយនៅពេលចាប់ផ្ដើមចុះចណ្ដើរស្រាប់តែគេចាប់ផ្ដើមបាញ់សុនសេនមុនគេតែម្ដងក្រុមគ្រួសារសុនសេនទាំងអស់ត្រូវក្រុមប៉ុលពតបាញ់សម្លាប់ចោលចំណែកកូនស្រីនិងចៅស្រីសុនសេនមុននឹងពួកខ្មែរក្រហមដែលជាកូនចៅប៉ុលពតបានសម្លាប់ចោលនោះពួកគេបានបណ្ដើរអ្នកទាំងនោះយកទៅឆ្ងាយប្រមាណ1គីឡូម៉ែត្រដោយបានរំលោភលើខ្លួនប្រាណហើយបាញ់សម្លាប់ចោលតែម្ដងលោកខំងួនបានសរសេរក្នុងឯកសារឲ្យដឹងថាពួកក្រុមទាហានប៉ុលពតទាំងនោះថែមទាំងបានចាក់សាំងដុតសាកសពទាំងនោះចោលទៀតប៉ុន្តែបានឆេះតែមួយផ្នែកតែប៉ុណ្ណោះហើយក្រោយមកបំណែកសាកសពដែលនៅសេសសល់ត្រូវគេរកឃើញវិញក្រុមទាហានប៉ុលពតបានលួចយកលុយប្រមាណ 50,000 ដុល្លារពីផ្ទះសុនសេននោះផងទៀតការសម្លាប់គ្រួសារលោកសុនសេនមួយពូជត្រូវគេនិយាយថាដោយសារតានីកនបានចុះចូលនឹងទទួលឋានន្តរស័ក្តិជាឥណ្ឌំសណីជាមួយនឹងរាជរដ្ឋាភិបាលនឹងការចោទថាសុនសេនដែលជាបងថ្លៃរបស់នីកនោះបំរុងនឹងមកចុះចូលជាមួយនឹងរាជរដ្ឋាភិបាលថែមទៀតយោងតាមសម្ដីសារភាពរបស់ប៉ុលពតការបញ្ជាសម្លាប់គឺមានចំពោះតែទៅលើលោកសុនសេននិងភរិយានោះទេប៉ុន្តែការសម្លាប់លើកូនកូននិងចៅរបស់សុនសេននោះគឺជាការអនុវត្តហួសពីការបញ្ជាដែលប៉ុលពតចាត់ទុកថាជាកំហុសមួយខ្ញុំមិនខុសជាផ្ទាល់ទេប៉ុន្តែខ្ញុំខុសជាប្រយោគក្នុងការដែលអ្នកទៅអនុវត្តខ្ញុំមានការសោកស្ដាយដោយមិនស្អាតទៅអនុវត្តតែប្តីប្រពន្ធពីព្រោះប្តីប្រពន្ធនេះមិនល្អជាហើយឯអ្នកទៀតជាអ្នកទៅអនុវត្តខ្ញុំមានការសោកស្ដាយដោយមិនស្អាតការសម្លាប់នេះត្រូវគេនិយាយថាគឺជាការឆ្លុះបញ្ចាំងនៅនយោបាយរបស់ក្រុមខ្មែរក្រហមដែលតាំងពីសម័យកាន់កាប់ប្រទេសរយៈពេល3ឆ្នាំ8ខែនិង20ថ្ងៃនោះមកគោលការណ៍របស់ខ្មែរក្រហមគឺត្រូវសម្លាប់ផ្ដាច់ឬគល់ជនក្បត់នឹងក្រុមគ្រួសាររបស់គេដោយមិនទុកឲ្យមានជីវិតរស់នៅឡើយហេតុដូច្នេះហើយបានជានៅក្នុងអំឡុងពេលដែលការកាន់កាប់ប្រទេសរវាងពីថ្ងៃទី17មេសាឆ្នាំ1975ដល់ថ្ងៃទី6មករាឆ្នាំ1979ចំនួនមនុស្សដែលបានស្លាប់និងត្រូវក្រុមខ្មែរក្រហមសម្លាប់ក្នុងប្រទេសកម្ពុជានោះមានច្រើនដល់លាននាក់នៅយប់ថ្ងៃទី9មិថុនានោះមិនមានការបំពានទៅលើក្រុមគ្រួសាររបស់នួនជាដែលឋិតនៅឆ្ងាយពីគ្នាប្រមាណ15ម៉ែត្រនោះទេសេចក្តីរាយការណ៍និយាយថានួនជានឹងក្រុមគ្រួសារក៏មានការផុតផុយជាខ្លាំងហើយក៏បាននាំគ្នាភៀសខ្លួនទៅជ្រកស្នាក់នៅជាមួយលោកនូរហូតទាល់តែព្រឹត្តិការណ៍ស្ងប់បានវិលត្រឡប់មកផ្ទះវិញហើយក៏ប្រទះឃើញសាកសពទាំងឡាយដែលដុតមិនទាន់ឆេះអស់នោះ
នៅថ្ងៃទី10មិថុនាឆ្នាំ1997អ្នកភូមិនៅអន្លង់វែងបានដឹងរឿងឃាតកម្មទៅលើគ្រួសារសុនសេនមនុស្សទាំងឡាយដែលធ្លាប់គាំទ្រប៉ុលពតបានថ្កោលទោសប៉ុលពតចំពោះភាពសាហាវនោះហើយពួកគេបានងាកមករកការគាំទ្រតាមមុខវិញនេះម្ដងប៉ុលពតនិងក្រុមទាហានរបស់គាត់ក្រោយដឹងថាប្រជាជនក្នុងអន្លង់វែងបានខឹងនឹងអំពើប្រីផ្សៃរបស់គាត់នោះបានប្រញាប់រត់ចាកចេញពីអន្លង់វែងនៅរុស្ស៊ីថ្ងៃទី10មិថុនាឆ្នាំ1997ដោយធ្វើដំណើរឆ្ពោះទៅកាន់ភ្នំមួយនៅខាងកើតអន្លង់វែងប៉ុលពតបានយកទាំងស្ថានីយ៍ផ្សាយព័ត៌មានចល័តរបស់ខ្មែរក្រហមរួមនឹងអ្នកធ្វើការដែលគ្រប់គ្រងទៅជាមួយថែមទៀតផងការភៀសខ្លួនប៉ុលពតបានធ្វើដំណើរជាមួយនឹងរថយន្តចំនួន15គ្រឿងនៅពេលដែលកម្លាំងរបស់តមុកបានដេញតាមប្រកិតប៉ុលពតពីក្រោយប៉ុលពតបានបញ្ជាឲ្យកំទេចរថយន្តដែលគាត់បានយកទៅជាមួយនោះចោលប៉ុលពតបានបន្តភៀសខ្លួនតាមព្រៃរហូតឆ្ពោះទៅប្រទេសថៃជាមួយនឹងខៀវសំផនខៀវសំផនគឺជាមនុស្សដែលស្មោះត្រង់នឹងប៉ុលពតការរត់ភៀសខ្លួននោះខៀវសំផនបានធ្វើដំណើរទៅជាមួយនឹងប៉ុលពតដោយទុកឲ្យភរិយារបស់គាត់ធ្វើដំណើរជាមួយក្រុមផ្សេងខៀវសំផនគឺជាមេដឹកនាំមួយរបស់មេខ្មែរក្រហមដែលតែងគាំទ្រជនិតនៅគោលនយោបាយរបស់ប៉ុលពតខៀវសំផនតែងថាត់នៅចិត្តប៉ុលពតជាប់ជនិតក្នុងពេលរស់នៅក្នុងតំបន់អន្លង់វែងនោះនៅថ្ងៃទី10មិថុនាឆ្នាំ1997លោកខៀវសំផនបាននិយាយតាមវិទ្យុផ្សាយសម្លេងរបស់ក្រុមខ្មែរក្រហមដោយចោទថាសុនសេនគឺជាជនក្បត់ជាតិប៉ុន្តែ7ថ្ងៃក្រោយមកបន្ទាប់ពីកម្លាំងខ្មែរក្រហមទាំងអស់បានថាត់ក្រោមការបញ្ជារបស់តាមុកហើយលោកខៀវសំផនបានផ្លាស់ប្ដូរគោលជំហរវិញដោយបាននិយាយតាមវិទ្យុហៅសុនសេនថាជាសមមិត្តនិងបានបំបែកការហៅប៉ុលពតជាជនក្បត់ជាតិនៅវិញក្នុងសំណួរដែលអ្នកកសែតចង់ដឹងថាហេតុអ្វីបានជាលោកខៀវសំផនខ្លួនឯងនោះមានជំហរបត់បែនយ៉ាងនេះលោកខៀវសំផនបានឆ្លើយប្រាប់អ្នកកសែតវិញនៅក្នុងតំបន់អន្លង់វែងថាលោកត្រូវតែធ្វើយ៉ាងដូច្នេះដោយសារតែសភាពការបាត់បែកនឹងដែលខ្ញុំនិយាយថាសភាពការវាវិការអញ្ចឹងត្រូវបាត់បែកឲ្យស្រួលដើម្បីឲ្យសភាពការវាដំណើរការបានល្អអានោះវាជាការធម្មតាហើយយើងខ្ញុំគិតថាយើងខ្ញុំនៅរស់វាបំរើការតស៊ូតទៅទៀតពីព្រោះលោកក៏អាចជ្រាបយើងខ្ញុំផ្ទាល់ខ្លួនមានអតិពលនយោបាយក្នុងជាតិនិងប្រជាជនហើយគណៈកម្មាធិការចន្ទ្រៃនៃគណៈបកសន្តិជាតិយើងខ្ញុំមានអតិពលក្នុងនយោបាយក្នុងសមាជិកយើងខ្ញុំត្រូវធ្វើមកការពារទៅនេះព្រោះកថាតស៊ូយោធាវាជាលឺហើយក៏ប៉ុន្តែនយោបាយជាមូលដ្ឋានកងទ័ពយើងខ្ញុំប្រជាជននៅលងវែងនឹងក៏ដូចជាជនទូទាំងប្រទេសយល់ថាយើងថាខ្ញុំតើខ្លួនធ្វើអ៊ីចឹងត្រូវត្រឹមត្រូវការភៀសខ្លួនរបស់ខៀវសំផនបានធ្វើឲ្យផែនការមួយនៃក្រុមខ្មែរក្រហមនៅអន្លង់វែងដែលត្រៀមសហការជាមួយនឹងព្រះអង្គម្ចាស់នរោត្តមរណរិទ្ធដើម្បីផ្ដួលរំលំសម្ដេចតេជោសែនបានបរាជ័យទាំងស្រុងឯកសារលោកខំងួនបានសរសេរថាលោកខៀវសំផនបានជួបជាមួយនឹងព្រះអង្គម្ចាស់នរោត្តមរណរិទ្ធនៅថ្ងៃទី1មិថុនា
ឆ្នាំ1997នៅស្រុកប្រាសាទខេត្តសុរិន្ទនៃប្រទេសថៃដោយខៀវសំផនមានគម្រោងចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយនឹងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនៅថ្ងៃទី14មិថុនាឆ្នាំ1997នៅឯប្រាសាទព្រះវិហារ។